មន្ត្រីការគ្រប់គ្រងគឺបានចោះត្រួតពិនិត្យគ្រឿងបរិភោគនៅក្នុងផ្សារចំនួន2នៅក្នុងក្រុងព្រះសីហនុក្រមមន្ត្រីការគ្រប់គ្រងកាលពីថ្ងៃទី3វិច្ឆិកាម្សិលមិញបានចោះធ្វើការត្រួតពិនិត្យនៅក្នុងផ្សារចំនួន2គឺផ្សារពាណិជ្ជកម្មនិងផ្សារក្រោមនៅក្រុងព្រះសីហនុក្នុងគោលដៅដើម្បីឲ្យប្រកាសថារាល់មុខទំនិញបរិភោគទាំងអស់មានការប្រឆេទវិកឆប់ត្រឹមត្រូវមិនមានផ្ទុកនូវសារធាតុគីមីដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋលោកជាពេជ្រដែលជាអនុប្រធានសាខាកាប់គ្រប់គ្រងខេត្តព្រះសីហនុបានថ្លែងថាអំឡុងការចោះទៅពិនិត្យនោះក្រមមន្ត្រីបានធ្វើការដកហូតស្លាប់មន់ខូចគុណភាពចំនួន18កញ្ចប់ស្មើនឹង16គីឡូក្រាមរួមទាំងទំនិញដែលគ្មានស្លាកសញ្ញាច្រើនមុខទៀតបតាមលោកជាពេជ្របានដឹងថាដើម្បីសុវត្ថិភាពផ្នែកចំណីអាហារក្រុមរបស់លោកបានចោះទៅធ្វើការត្រួតពិនិត្យជាប្រចាំនៅក្នុងខែមួយដងក្នុងមួយខែម្ដងរាល់ទំនិញបរិភោគទាំងអស់ដែលមានដាក់លក់នៅក្នុងផ្សារដែលក្នុងនោះក៏បានធ្វើការអំពាវនាវដល់ក្រុមអាជីវករផងដែរឲ្យបញ្ឈប់ការចរាចរណ៍រាល់មុខទំនិញខូចគុណភាពលាយនឹងសារធាតុគីមីហួសកាលបរិច្ឆេទនិងគ្មានស្លាកសញ្ញាត្រឹមត្រូវ